សម្រាប់បុគ្គលសម្រាប់ខ្ញុំនៅតែប្រកាន់ជំហរទៅដល់បងគេឡាមកតែគេទៅយកទៅបងដាក់នឹងធ្លាប់តាមធ្លាប់ផ្លិតបណ្ណាក៏ដោយថ្ងៃមួយគាត់អាចនឹងផ្លត់ស្ទៀតចូលកន្លែងដែលស្លាប់អំទៀងហ្នឹងមនុស្សដូចគ្នាទោះបីថាអ្នកខ្លះគាត់តាន់មែនគាត់ស៊ូមែនតែក៏គាត់នៅតែជាមនុស្សដែរអីមកមើលញ៉ាំខោទៅផ្ទះហើយគាត់មិនមានសិនគ្រឹះសិនអត់មានខូចខ្ញុំងងតែមនុស្សគង់តែមានថ្ងៃខូចដូចគ្នាចា៎ប្រេងរឹតសរសៃកសិករមានអត្ថប្រយោជន៍ដូចជាបំបត្តិការឈឺចុកចាប់តាមសន្លាក់ប្រឆាំងការរលាកសន្លាក់ជួយដុតរំលាយឈាមនិងខ្លាញ់កកបំបត្តិការហើមបំបត្តិការឈឺចុកចាប់សាច់ដុំជួយឲ្យឈាមដើរស្រួលបំបត្តិការឈឺក្បាលប្រកាំងសម្បុកត្រជាកម្ម JNJ ល្អបំផុតសម្រាប់សុខភាពសម្បុកត្រជាកម្មធម្មជាតិ 100% គិតដល់សម្រស់គិតដល់សុខភាពនិងដល់ទឹកត្រជាកម្ម JNJ ហើយយកកបោនេះនេះមិនតាកុំអត់ស្គាល់ណានេះមិនតាលេខខូចគឺមកអញតែងខ្លួនឡើងយូរហើយវាយវាផ្លែតចឹងចាបងតោះមកសៀបស្ទង់អីហ៎បងអេតោះតោះអីទៀតបាទដល់យើងមើលទៅឈឺគាត់ប្រហោងអីយើងវាយហ្មងចាបងនិយាយទៅអត់មានឈឺសាច់អត់មានឈឺអីទេហ្មងវាយទឹកក្រោយបានទេមកអេបងមានដឹងកន្លែងគាត់ល្អកន្លែងណានៅទោះបីលឿនក៏ដោយបងចាប់អារម្មណ៍គាត់ម៉ាត់ត្រង់ដៃរបស់គាត់ម៉ាត់ត្រង់ហ៎តែបងក៏លឿនដែរបានដកស្រង់មកពិសោធន៍អីខ្លះដែរបងដល់ពេលយើងប្រកួតលឿនអញ្ចឹងពេកលឿនអញ្ចឹងពេកវាដូចជាអត់មានបានអីតែនិយាយយើងធ្វើបានពេញទឹកវាជាមួយយើងបានសុខចាំបងបានស្គាល់ដៃដៃគូយើងច្រើនតែនេះវាចាំបងចុះទោះបីជោគជ័យយើងសប្បាយចិត្តប៉ុន្តែការប្រកួតលឿនអញ្ចឹងពេកក្នុងនាមបងជាកីឡាវិញបងបងសប្បាយចិត្តនឹងការប្រកួតឈ្នះសប្បាយចិត្តប៉ុន្តែសម្រាប់បទពិសោធន៍វិញយ៉ាងណាដែរធម្មតាដូចចាស់ថាឈ្នះសប្បាយចិត្តប៉ុន្តែបើសិនជាយើងបានជួបខ្លាំងជាងហ្នឹងតិចគឺកាន់តែល្អដើម្បីដឹងសមត្ថភាពរបស់យើងវាឡើងឬក៏វាចុះចាបងនិយាយយើងឲ្យស្រួលស្ដាប់ទៅពេលដែលជួបអ្នកល្អយើងបានបទពិសោធន៍ច្រើនបាទចាបងចាចាតែវាល្អមើលជាងអរគុណបងមានអីនិយាយទៅកាន់អ្នកគ្រប់គ្រងដែរសម្រាប់មកប្រកួតនេះបងសម្រាប់ខ្ញុំគឺអរគុណពុកម៉ែបងប្អូនដែលគ្រប់គ្រងហើយនឹងតាមក្នុងកម្មមើលការប្រកួតរបស់ខ្ញុំចាចុងខែនេះខ្ញុំនឹងប្រគល់ម្ដងទៀតសម្រាប់ពុកម៉ែបងប្អូននឹងគាំទ្រជួយចាអរគុណច្រើនបងអរគុណបងបងណាសុំសួរតិចបងក្នុងនាមបងជាកីឡាដែលប្រកួតរៀងក្រាស់ក្រៃនៅក្នុងការប្រកួតកីឡាបើសិនជាអខានក្នុងការប្រកួតយូរឆ្នាំជាពិសេសខ្ញុំចង់សួរបដោតដោយការប្រកួតដៃដូចជាមួយនឹងក្រុមសម្ដែងបងជាកីឡាដែរអខានក្នុងការប្រកួតយូរឆ្នាំអញ្ចឹងវាអាចនឹងទទួលបានអីខ្លះបើប៉ះពាល់ខ្លះសម្រាប់ខ្ញុំវាប៉ះពាល់ទៅអាវុធរបស់យើងវាអាចថាយឺតជាងមុនឬក៏ស្រាលជាងមុនហើយនឹងភាពធន់របស់យើងភាពធន់របស់យើងកាលណាដែលយើងខានប្រកួតយូរភាពធន់របស់យើងក៏ធ្លាក់ចុះដែរទោះបីយើងមិនខាត់ធ្លាប់ហ្នឹងក៏វាអាចដូចយើងឡើងប្រកួតយើងឡើងប្រកួតគឺយើងវាយគ្នាខ្លាំងវាយគ្នាខ្លាំងជាងពេលហាត់ការប្រុងប្រយ័ត្នរបស់យើងក៏ខ្លាំងជាងពេលហាត់ដែរអញ្ចឹងបើសិនជាយើងខានយូរមានផលបាក់ច្រើនជួយបងអាចនិយាយបានបន្តិចទេបងអានេះក្នុងជាការគិតរបស់បុគ្គលថាទីបងម្នាក់ចាស់គិតថាការប្រកួតព្រមសម្រាប់ដែរដូចជាមកដើម្បីថាអាចនឹងចប់ទឹកឬមួយតែមិនចប់ទឹកអានឹងសម្រាប់ការយកឃើញសម្រាប់បុគ្គលសម្រាប់ខ្ញុំនៅតែប្រកាន់ជំហរទៅដល់បងគេឡាមកតែគេទៅយកទៅបងដាក់នឹងធ្លាប់
តាំងស្រាប់ស្ិតប៉ុណ្ណាក៏ដោយថ្ងៃមួយគាត់អាចនឹងផ្លាស់ទៀតចូលកន្លែងតែស្លាប់អំទៀងមនុស្សដូចគ្នាទោះបីថាអ្នកខ្លះគាត់តាំងមែនគាត់ស៊ូមែនតែក៏គាត់នៅតែជាមនុស្សដែរចាំអេមកអើយញ៉ាំខោទៅផ្ទះហើយគាត់តែគាត់មានគ្រឿងសិនគ្រឿងសិនអត់តែមានខូចខ្ញុំបងតែមនុស្សគុំតែមានថ្ងៃខូចដូចគ្នាចាចាអរគុណច្រើនបងអរគុណបងអរគុណ